Miss Planet Cambodia 2023. ប្រជាជនកម្ពុជានាងខ្ញុំស៊ិនឌីដាំ Miss Planet កម្ពុជាឆ្នាំ2023បងប្អូនដែលគាំទ្រវិស័យបបកញ្ញាកុំភ្លេចចូលរួមនៅក្នុងកម្មវិធី Fresh Conference Orientation Sashs Ceremony នៅក្នុងសាកលវិទ្យាល័យ BELTEI សាខាទី2ស្មានអាកាសចោមចៅនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2023ខាងមុខនេះចាប់ពីម៉ោង8ព្រឹកតទៅកុំភ្លេចណាចូលរួមឲ្យបានច្រើនកកកលទាំងអស់គ្នាព្រោះថាសម្បត្តិមានកំណត់សូមអរគុណBELTEI International University, the future of global leaders.